រដ្ឋបាលស្រុកបន្ទុំសាគរនិងស្រុកគិរីសាគរខេត្តកោះកុងប្រកាសផ្អាកជាបណ្ដោះអាសន្នមិនឲ្យមានការរៀបចំកម្មវិធីអាពាហ៍ពិពាហ៍និងពិធីជប់លៀងផ្សេងៗចាប់ពីថ្ងៃទី9ខែមីនាឆ្នាំ2021នេះតទៅបាទនៅថ្ងៃទី9ខែមីនាឆ្នាំ2021រដ្ឋបាលស្រុកបទុមសាគរនិងស្រុកគិរីសាគរខេត្តកោះកុងបានចេញនូវលិខិតប្រកាសផ្អាកជាបណ្ដោះអាសន្នមិនឲ្យមានការរៀបចំកម្មវិធីអាពាហ៍ពិពាហ៍និងពិធីជប់លៀងផ្សេងៗចាប់ពីថ្ងៃទី9ខែមីនាឆ្នាំ2021ម្សិលមិញនេះតទៅហើយនៅក្នុងលិខិតរដ្ឋបាលស្រុកបទុមសាគរនិងស្រុកគិរីសាគរខេត្តកោះកុងគឺបានផ្ញើជូនលោកមេឃុំគ្រប់ឃុំទាំងអស់ដែលខ្លឹមសារនឹងសូមជម្រាបជូនទៅកាន់លោកមេឃុំគ្រប់ឃុំមេតាជ្រាបក្នុងស្ថានភាពបច្ចុប្បន្ននេះជំងឺ COVID-19 បាននឹងកំពុងរីករាលដាលក្នុងសហគមន៍ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះដើម្បីចូលរួមបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នេះសូមលោកមេឃុំផ្សព្វផ្សាយទៅដល់បងប្អូនប្រជាពលរដ្ឋអាចជាបណ្ដោះអាសន្នកម្មវិធីអាពាហ៍ពិពាហ៍និងពិធីជប់លៀងផ្សេងៗចាប់ពីថ្ងៃទី9ខែមីនាឆ្នាំ2021នេះតទៅរងចាំការជូនដំណឹងសារជាថ្មីជាមួយគ្នានេះត្រូវណែនាំទៅដល់បងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានសូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់និងត្រូវអនុវត្តទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងការណែនាំរបស់រាជរដ្ឋាភិបាលបាទជាពិសេសនោះគឺត្រូវអនុវត្តឲ្យខ្ជាប់ខ្ជួននៅវិធានការ3ការពារនិង3កុំអញ្ចឹងអាស្រ័យហេតុដូចបានជម្រាបជូននេះសូមលោកមេឃុំគ្រប់ឃុំចាត់ចែងអនុវត្តឲ្យមានប្រសិទ្ធភាពម៉ែកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ Top 1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Skechers ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Skechers ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ